ខ្ញុំដល់គូរົບមើលយូរយូរនៅឯណាណាគូខ្ញុំអ្នកទីក្រុងឬចំការផបស្គមប៉ុណ្ណាឃ្លានចង់ស្គាល់ឃ្លានចង់ស្គាល់បើគូខ្ញុំនេះអ្នកតែខ្លួនលើសម័យរៀបសងហាយឡាយស្លៀករឹបឆាយសុំកំយោទៅសួរពុកម៉ែគាត់នៅញាក់គាត់នៅឆ្ងល់ទីសួរឬគល់ថាខ្លួនខ្ញុំសាំងអី ខ្ញុំអ្នកទីក្រុងគាត់ប្រាប់ត្រង់ត្រង់រៀសសិនខ្ញុំស្រស់ចាជីឡានជុចចិត្តចាយតែដុល្លារតែវិឡាប៉ុនខាងលក់ប៉ុនខាងលក់អើបើដូចជាហោប្រាក់អត់បាយដើមទ្រូឌូសំលេងផងតើមានលុយណាទៅក៏ខ្ញុំសំបន់ត្រង់កុំឲ្យជួបស្នេហ៍បាត់សង់បើមិនបានធ្លូក៏ឲ្យចុះមិនខ្វល់ ខ្ញុំអ្នកទីក្រុងគាត់ប្រាប់ត្រង់ត្រង់រៀសសែខ្ញុំស្រស់ចាជីឡានជួចចិត្តចាយតែដុល្លារណែតែវិឡាប៉ុនខាងលក់ប៉ុនខាងលក់អើបើដូចជាហោប្រាក់អត់បាយដើមទ្រូលួសសំលេងផងតើមានលុយណាទៅក៏ខ្ញុំសំបន់ត្រង់កុំឲ្យជួបស្នេហ៍បាត់សង់បើមិនបានធ្លូក៏ឲ្យចុះមិនខ្វល់